លទ្ធផលចេញបដាបដាហើយចំពោះក្រូចឆ្មាផ្លែក្រូចឆ្មារបស់យើងគឺឥឡូវនេះអឺមកកញ្ចុំនេះគឺនៅសល់3ផ្លែផ្លែនេះយើងអាចចាត់ទុកថាវាជាប់ហើយចំពោះនេះវិញអឺនៅអត់តន់ដឹងទេវាអាចជ្រុះបន្តទៀតបន្ថែមចឹងប្រហែលជានៅខ្ទង់4 5អីយ៉ាងច្រើនចំណែកមួយនេះគឺដឹងតែនៅសល់មួយនឹងធំជាងគេនេះទូចទូចនេះដឹងតែជ្រួសបើគិតទៅតាំងពីផ្កាមកវាមួយខែអឺ5សប្តាហ៍អញ្ចឹងយើងអាចថាចំណាំបានវាចាប់ពីផ្កាមកលោតដល់វាអាចផ្លែបានប៉ុណ្ណេះអញ្ចឹងវាចូល5សប្តាហ៍អញ្ចឹងចាំមើលយើងខ្ញុំនឹងថតអាប់ដេតបន្តទៀតតើរយៈពេលប្រហែលសប្តាហ៍ទៀតដែលវាអាចអឺប្រមូលផលបានតែពិតវីដេអូខ្ញុំធ្លាប់ធ្វើម្ដងហើយតាក់ទងជាមួយនឹងរយៈពេលដែលយើងអាចប្រមូលផលបានណាតែឥឡូវមកថតម្ដងទៀតអឺផ្លែនៅសល់មួយមួយប៉ុណ្នេះអាចចាត់ទុកថាគួរសមដែរបើយើងគិតទៅនៅពេលដែលវាផ្លែធំប្រមូលបានប្រមូលផលបានវាគួរសមដែរផ្លែច្រើនចាត់ទុកថាច្រើនគួរសមមួយវិញទៀតដោយសារតាក្រូចឆ្មារបស់ខ្ញុំនេះវាមិនមែនជាពូជក្រូចឆ្មាចកោមទេអ្នកនរគ្នាវាអឺពូជរបស់វាប៉ែនពីចិត្តអញ្ចឹងអឺវាមិនសូវជាមានផ្លែចកោមច្រើនច្រើនជាប់ទេអញ្ចឹងជាទូទៅផ្លែ1ផ្លែ2ផ្លែ1ផ្លែ2អញ្ចឹងណាមកថាល្អខ្លាំងទៅអាចចកោម4 5អីអញ្ចឹងទៅ